101ការកើតមានសេចក្តីលោភៈទោសៈមោហៈនឹងនាំទៅរកសេចក្តីទុក្ខសេចក្តីវិនាសនេះជាទ្រឹស្តីរបស់ព្រះពុទ្ធ102អាកប្បកិរិយារបស់បុគ្គលម្នាក់ដែលមិនទទួលឥទ្ធិពលឬបទបញ្ជាពីអ្នកណាម្នាក់ហើយមានសិទ្ធិសេរីភាពក្នុងការសម្រេចធ្វើអ្វីមួយគេហៅថាមនុស្សមានឯករាជ្យភាព103ការមានចិត្តស្រឡាញ់រាប់អានចង់ឲ្យគេបានសុខហៅថាមេត្តា104ការមានចិត្តអាណិតអាសូរដោយគ្មានច្រណែនឈ្នានីសគឺករុណា105ការអបអរសាទរចំពោះសេចក្តីសុខរបស់អ្នកដទៃហៅថាមុទិតា106ការតាំងចិត្តជាកណ្ដាលប្រកាន់ចិត្តអព្យាក្រឹតឥតលំអៀងហៅថាឧបេក្ខា107ការចេះដឹងគុណនិងទទួលស្គាល់គុណបំណាច់ដ៏ធំធេងរបស់បុព្វការីជនមានមាតាបិតាជាដើមដែលបានធ្វើចំពោះបុត្រធីតាហៅថាកតញ្ញូតាធម៌108ការបង្ហាញភាពស្មោះត្រង់គ្មានការលាក់លៀមដោយហ៊ាននិយាយជាជំហរពីកំហុសរបស់ខ្លួនហៅថាតម្លាភាព109ការបួសជាព្រះសង្ឃនៅក្នុងព្រះពុទ្ធសាសនាត្រូវសិក្សាតាមគម្ពីរព្រះត្រៃបិដក110តើប្រជាពលរដ្ឋទាំងពីរភេទមានអាយុប៉ុន្មានឆ្នាំសិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតធ្វើតំណាងរាស្ត្រ25ឆ្នាំឡើង111នៅពេលមានប៉ូលីសត្រូវចាប់ខ្លួននរណាម្នាក់អ្នកនោះត្រូវសុំមើលដីកា